រឿងរ៉ាវគឺបានចាប់ផ្ដើមឡើងនៅថ្ងៃទី26 ខែមករាឆ្នាំ2011នៅក្នុងទីក្រុង Philadelphia ចំពេលដែលមានព្យុះទឹកកកកំពុងតែធ្លាក់យ៉ាងខ្លាំង Ellen Greenberg ដែលជាគ្រូបង្រៀនម្នាក់ដ៏ស្រស់ស្អាតនិងមានអនាគតភ្លឺស្វាងត្រូវបានគេរកឃើញថាបានស្លាប់នៅក្នុងផ្ទះល្វែងរបស់នាងអ្នកដែលបានរកឃើញសាកសពគឺជាគូដណ្ដឹងរបស់នាងផ្ទាល់ឈ្មោះថា Samuel Goldberg ដែលបានប្រាប់ប៉ូលីសថាគាត់ត្រូវធាក់ទ្វារចូលផ្ទះព្រោះទ្វារគឺជាប់សោនៅពីខាងក្នុងទិដ្ឋភាពដែល Samuel បានឃើញគឺ Ellen ដេកស្លាប់នៅក្នុងថ្លុកឈាមនៅក្នុងផ្ទះបាយដោយមានកាំបិតចិតបន្លែនៅដោតជាប់នឹងដើមទ្រូងរបស់នាងបន្ទាប់ពីទទួលបានការរាយការណ៍ប៉ូលីសក៏បានមកដល់កន្លែងកើតហេតុភ្លាមៗក៏ប៉ុន្តែអ្វីដែលគ្រប់គ្នាស្រឡាំងកាំងបំផុតនោះគឺប៉ូលីសបានសន្និដ្ឋានជាបឋមថានេះគឺជាការធ្វើអត្តឃាតដោយសារតែទ្វារជាប់សោនៅពីខាងក្នុងនិងគ្មានស្លាកស្នាមនៃការតស៊ូឡើយបើទោះបីជាយ៉ាងណាក៏ដោយនៅពេលដែលគ្រូពេទ្យកោសលវិច័យបានធ្វើការពិនិត្យសាកសពពួកគេបានរកឃើញការពិតដ៏រន្ធត់ Ellen មិនមែនត្រូវតែកាំបិតមួយនោះទេក៏ប៉ុន្តែនាងមានស្នាមរបួសដោយកាំបិតសរុបរហូតដល់ទៅ20កន្លែងឯណោះនៅក្នុងនោះមាន10កន្លែងនៅផ្នែកខាងក្រោយកនិងក្បាលព្រមទាំងស្នាមចាក់នៅលើដើមទ្រូងនិងពោះផងដែរសំណួរដ៏ធំបំផុតដែលបានសួរឡើងថាតើមនុស្សឯណាអាចចាក់ខ្លួនឯងពីក្រោយដល់ក្បាលរហូតដល់ទៅ10កាំបិតដើម្បីធ្វើអត្តឃាតដំបូងឡើយគ្រូពេទ្យកោសលវិច័យបានកំណត់ថានេះគឺជាករណីឃាតកម្មក៏ប៉ុន្តែអ្វីដែលគួរឲ្យចម្លែកបំផុតនោះប៉ុន្មានថ្ងៃក្រោយមកបន្ទាប់ពីមានការប្រជុំចង្អៀតជាមួយនឹងប៉ូលីសគ្រូពេទ្យកោសលវិច័យបានសម្រេចចិត្តបដូរសេចក្តីសន្និដ្ឋានមកជាការធ្វើអត្តឃាតវិញការផ្លាស់ប្ដូរនេះបានបង្កើតជាមន្ទិលសង្ស័យដ៏ធំដល់ក្រុមគ្រួសាររបស់ Ellen និងសាធារណជនឪពុកម្ដាយរបស់ Ellen មិនព្រមទទួលយកសេចក្តីសន្និដ្ឋាននេះឡើយពួកគេបានចំណាយលុយរាប់សែនដុល្លារដើម្បីជួលអ្នកជំនាញកោសលវិច័យលំដាប់ពិភពលោកឲ្យមកពិនិត្យសំណុំរឿងនេះឡើងវិញអ្នកជំនាញបានរកឃើញថាមានស្នាមចាក់មួយកន្លែងនៅចំខួរក្បាលផ្នែកខាងក្រោយដែលអាចធ្វើឲ្យ Ellen បាត់បង់ស្មារតីឬស្លាប់ភ្លាមៗដូច្នេះនាងមិនអាចមានសមត្ថភាពចាក់ខ្លួនឯងបន្តទៀតរហូតដល់ទៅ20កាំបិតបាននោះទេភស្តុតាងមួយទៀតដែលប៉ូលីសបានរកឃើញគឺការឆែកឆេរក្នុងកុំព្យូទ័ររបស់ Ellen ថាតើនាងបានស្វែងរកអ្វីខ្លះពួកគេបានរកឃើញថានាងបានស្វែងរកក្នុងពាក្យថាវិធីធ្វើអត្តឃាតនិងការឈឺចាប់ក៏ប៉ុន្តែគ្រួសាររបស់នាងបានតវ៉ាថា Ellen កំពុងតែមានបញ្ហា stress ពីការងារហើយនាងកំពុងតែប្រើប្រាស់ថ្នាំបំបាត់ការថប់អារម្មណ៍ដែលធ្វើឲ្យនាងស្វែងរកព័ត៌មានបែបនោះក៏ប៉ុន្តែមិនមែនជាភស្តុតាងដែលបញ្ជាក់ថានាងចាក់សម្លាប់ខ្លួនឯងរហូតដល់20កាំបិតឡើយក្រៅពីនេះនៅលើខ្លួនរបស់ Ellen ត្រូវបានគេរកឃើញថាមានស្នាមជាំជាច្រើនកន្លែងដែលមានអាយុកាលខុសៗគ្នានេះបង្ហាញថានាងប្រហែលជាបានរងគ្រោះដោយអំពើហិង្សាក្នុងគ្រួសារមុនពេលដែលនាងបានស្លាប់ប៉ុន្តែប៉ូលីសហាក់ដូចជាមិនយកចិត្តទុកដាក់ទៅលើចំណុចនេះសោះឡើយហើយបានព្យាយាមបិទសំណុំរឿងនេះឲ្យបានកាន់តែឆាប់តាមដែលអាចធ្វើទៅបានក៏ប៉ុន្តែអ្វីដែលគួរឲ្យសង្ស័យជាងនេះទៅទៀតនោះគឺគ្រួសាររបស់ Samuel គឺជាគ្រួសារដែលមានឥទ្ធិពលនិងមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងមន្ត្រីជាន់ខ្ពស់ក្នុងទីក្រុងមហាជនបានចាប់ផ្ដើមជឿថាមានការប្រើប្រាស់អំណាចនៅពីក្រោយខ្នងដើម្បីបំបិទមាត់ប៉ូលីសនិងគ្រូពេទ្យកោសលវិច័យឲ្យបដូរសេចក្តីសន្និដ្ឋានពីឃាតកម្មមកជាអត្តឃាតដើម្បីការពារឈ្មោះមនុស្សម្នាក់រយៈពេល10ឆ្នាំជាងឪពុកម្ដាយរបស់ Ellen បានដើរតួជាអ្នកស៊ើបអង្កេតដោយខ្លួនឯងពួកគេបានដាក់ពាក្យបណ្ដឹងប្តឹងរដ្ឋបាលទីក្រុងនិងគ្រូពេទ្យកោសលវិច័យដើម្បីសុំឲ្យបដូរសេចក្តីសន្និដ្ឋានលើសម្បត្តិមរណភាពរបស់កូនស្រីរបស់គាត់មកជាឃាតកម្មវិញដើម្បីឲ្យប៉ូលីសបើកការស៊ើបអង្កេតឡើងវិញព្រោះរឿងក្តីនេះច្បាស់ដូចជាថ្ងៃថាជាអំពើឃាតកម្មបែរជាត្រូវមកបង្វែរមកជាអំពើអត្តឃាតទៅវិញតាមរបៀបដែលមិនសមហេតុផលតតែសោះតើមានអ្វីឲ្យពិតប្រាកដ
នៅក្នុងផ្ទះល្វែងនោះហើយថាតើ Ellen Greenberg បានស្លាប់ដោយសារតែខ្លួនឯងឬស្លាប់ដោយសារតែដៃឃាតករដែលកំពុងតែរស់នៅយ៉ាងមានសេរីភាពជាបន្តទៅទៀតនេះយើងនឹងជីកកាយផុសតាំងវិទ្យាសាស្ត្រដែលប៉ូលីសបានមើលរំលងអ្នកជំនាញកសលវិច័យឯករាជ្យដែលគ្រួសាររបស់ Ellen ជួលមកបានប្រើបច្ចេកវិទ្យា 3D ដើម្បីបង្កើតរូបភាពឡើងវិញរាល់ស្នាមចាក់ទាំង20កន្លែងលទ្ធផលបានបង្ហាញថាស្នាមចាក់ភាគច្រើនត្រូវបានធ្វើឡើងក្នុងមុំដែលមិនអាចទៅរួចសម្រាប់មនុស្សម្នាក់ក្នុងការធ្វើមកលើខ្លួនឯងស្នាមចាក់នៅពីក្រោយក្បាលបានកាត់ផ្ដាច់សរសៃប្រសាទសំខាន់អ្នកជំនាញបានអះអាងថានៅពេលដែលមនុស្សរងរបួសបែបនេះពួកគេនឹងធ្លាក់ចូលទៅក្នុងស្ថានភាពស្ពឹកស្រពន់ឬសន្លប់ភ្លាមតើ Ellen អាចមានកម្លាំងនិងស្មារតីទៅចាក់ខ្លួនឯងនៅលើដើមទ្រូងបន្តទៀតយ៉ាងដូចម្តេចបន្ទាប់ពីខួរក្បាលរបស់នាងត្រូវបានបំផ្លាញបែបនេះចំណុចសំខាន់មួយទៀតគឺកាំបិតចិត្តបន្លែដែលដោតជាប់នៅនឹងដើមទ្រូងរបស់នាងតែម្ដងតាមធម្មជាតិរបស់មនុស្សដែលធ្វើអត្តឃាតដោយកាំបិតនៅពេលដែលពួកគេចាក់ខ្លួនឯងពួកគេច្រើនតែដកកាំបិតចេញវិញដោយសារប្រតិកម្មនៃរាងកាយក៏ប៉ុន្តែនៅក្នុងករណីនេះកាំបិតត្រូវបានដោតជាប់យ៉ាងជ្រៅដែលត្រូវការកម្លាំងរុញខ្លាំងក្លាបំផុតពីកម្លាំងខាងក្រៅគ្រួសាររបស់ Ellen បានរកឃើញថាមានកន្សែងមួយដែលប្រឡាក់ឈាមត្រូវបានគេបោកសម្អាតនិងដាក់ទៅក្នុងម៉ាស៊ីនបោកគក់ប្រសិនបើ Ellen ធ្វើអត្តឃាតតែម្នាក់ឯងតើនរណាជាអ្នកយកកន្សែងនោះទៅបោកនេះគឺជាភស្តុតាងដែលបង្ហាញថាមានវត្តមានមនុស្សទី2នៅក្នុងកន្លែងកើតហេតុដែលបានព្យាយាមសម្អាតភស្តុតាងនៅក្នុងអំឡុងពេលនៃការតស៊ូនៅក្នុងតុលាការមេធាវីរបស់គ្រួសារ Ellen បានរកឃើញឯកសារសម្ងាត់មួយដែលបង្ហាញថាគ្រូពេទ្យកោសលវិច័យដំបូងឡើយគឺពិតជាចង់សន្និដ្ឋានថាជាករណីឃាតកម្មពិតមែនក៏ប៉ុន្តែត្រូវបានបង្ខំឲ្យបដូរដោយសារតែសម្ពាធពីខាងលើនេះគឺជាការលាតត្រដាងអំពីអំពើពុករលួយនៅក្នុងប្រព័ន្ធកោសលវិច័យដែលធ្វើឲ្យមហាជនគឺកាន់តែក្តៅក្រហាយនៅឆ្នាំ2022ដល់ឆ្នាំ2023សំណុំរឿងនេះត្រូវបានគេយកមកពិភាក្សានៅលើបណ្ដាញសង្គមនិងក្នុងកម្មវិធី podcast ល្បីៗមហាជនបានបង្កើតចលនាដោយដាក់ hashtag ថា Justice for Ellen ដើម្បីដាក់សម្ពាធទៅលើអាជ្ញាធរឲ្យផ្ទេរសំណុំរឿងនេះទៅឲ្យការិយាល័យប្រញ្ញាផ្សេងទៀតដើម្បីធានាបាននៅភាពយុត្តិធម៌និងមិនមានការលំអៀងអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺគូដណ្ដឹងរបស់ Ellen ឈ្មោះ Samuel មិនដែលត្រូវបានប៉ូលីសចាត់ទុកថាជាជនសង្ស័យម្ដងណាឡើយគាត់ត្រូវបានប៉ូលីសដោះលែងឲ្យទៅផ្ទះវិញត្រឹមតែប៉ុន្មានម៉ោងបន្ទាប់ពីកើតហេតុគាត់បានប្រាប់ថាគាត់នៅកន្លែងហាត់ប្រាណនៅក្នុងអគារនៅពេលកើតហេតុក៏ប៉ុន្តែវីដេអូកាមេរ៉ាសុវត្ថិភាពមិនបានបញ្ជាក់ពេលវេលាច្បាស់លាស់របស់គាត់ឡើយតុលាការជាន់ខ្ពស់នៃរដ្ឋ Pennsylvania បានសម្រេចបើកសវនកម្មលើបណ្ដឹងរបស់គ្រួសាររបស់ Greenberg នេះគឺជាជ័យជំនះមួយចំហៀនដំបូងនៃគ្រួសារនេះចៅក្រមបានលើកឡើងថាសំណុំរឿងនេះពិតជាមានភាពមិនប្រក្រតីនិងគួរឲ្យសង្ស័យបំផុតដែលទាមទារឲ្យមានការពិនិត្យឡើងវិញនៅរាល់ភស្តុតាងទាំងអស់ដែលត្រូវបានកប់ទុកជាច្រើនឆ្នាំចំណុចនេះយើងឃើញថាបើទោះបីជាពេលវេលាកន្លងផុតទៅយូរប៉ុណ្ណាក៏ភស្តុតាងវិទ្យាសាស្ត្រមិនដែលកុហកឡើយការតស៊ូរបស់ឪពុកម្ដាយដែលបាត់បង់កូនស្រីបានក្លាយទៅជាការដាស់តឿនដល់ប្រព័ន្ធច្បាប់ថាយុត្តិធម៌មិនអាចត្រូវបានបិទបាំងដោយអំណាចបានរហូតឡើយតើអ្វីដែលប៉ូលីសភ័យខ្លាចហេតុអ្វីបានជាពួកគេសុកចិត្តបំផ្លាញវិជ្ជាជីវៈខ្លួនឯងដើម្បីការពារសេចក្តីសន្និដ្ឋានដែលមិនសមហេតុផលបែបនេះចម្លើយប្រហែលជាស្ថិតនៅក្នុងបណ្ដាញទំនាក់ទំនងសម្ងាត់ដែលយើងនឹងជីកកកាយនៅក្នុងវីដេអូនេះជាបន្តបន្ទាប់ទៅទៀតនេះមកដល់បច្ចុប្បន្នសំណុំរឿង Ellen Greenberg នៅតែមិនទាន់បានបិទបញ្ចប់ជាស្ថាពរឡើយវាបានក្លាយជានិមិត្តរូបនៃការតស៊ូប្រឆាំងនឹងភាពអយុត្តិធម៌នៅក្នុងប្រព័ន្ធតុលាការគ្រួសាររបស់នាងបានបដិញ្ញាចិត្តថាពួកគេនឹងមិនឈប់សម្រាកឡើយរហូតដល់ពាក្យថាអត្តឃាតត្រូវបានលុបចេញពីសម្បត្តិកំណើតរបស់កូនស្រីរបស់គាត់ករណីភាគច្រើនគេតែងតែជឿជាក់លើអ្នកបច្ចេកទេសក៏ប៉ុន្តែរឿង Ellen បានបង្រៀនយើងថាសូម្បីតែវិទ្យាសាស្ត្រក៏អាចត្រូវបានគេពុតឲ្យស្របទៅតាមតម្រូវការរបស់អ្នកមានអំណាចដែរប្រសិនបើគ្មានការត្រួតពិនិត្យនិងតម្លាភាពឪពុករបស់ Ellen លោក Sander Greenberg បាននិយាយទាំងទឹកភ្នែកនៅក្នុងបទសម្ភាសន៍ថាកូនស្រីខ្ញុំស្លាប់ដោយការឈឺចាប់បំផុតក៏ប៉ុន្តែអ្វីដែលឈឺចាប់ជាងនេះទៅទៀតនោះគឺ
ការដែលប៉ូលីសប្រាប់ពិភពលោកថានាងគឺជាអ្នកសម្លាប់ខ្លួនឯងវាគឺជាការសម្លាប់កូនស្រីខ្ញុំជាលើកទី2នៃជំនាញខាងផ្នែកចិត្តសាស្ត្រក៏បានលើកឡើងដែរថាមនុស្សដែលចង់ធ្វើអត្តឃាតច្រើនតែជ្រើសរើសយកវិធីដែលធ្វើលឿននិងមិនសូវមានការឈឺចាប់បំផុតដូចជាការប្រើថ្នាំលើសកម្រិតឬការលោតចុះពីលើទីខ្ពស់ការចាក់ខ្លួនឯង20កាំបិតរួមទាំងនៅខាងផ្នែកក្រោយក្បាលវាគឺជារឿងដែលខុសពីធម្មជាតិរបស់មនុស្សទូទៅបំផុតបច្ចុប្បន្នមានការស៊ើបអង្កេតថ្មីមួយដែលដឹកនាំដោយការិយាល័យអគ្គបរិញ្ញានៃរដ្ឋផ្សេងទៀតពួកគេកំពុងតែពិនិត្យនិងមើលរាល់វត្ថុតាងដែលប៉ូលីស Philadelphia បានប្រមូលកាលពី10ឆ្នាំមុនគេសង្ឃឹមថាជាមួយនឹងបច្ចេកវិទ្យា Scan DNA ទំនើបនៅឆ្នាំ2026ពួកគេនឹងអាចរកឃើញដាននៃឃាតករពិតប្រាកដសំណុំរឿងនេះក៏បានជំរុញឲ្យមានការផ្លាស់ប្តូរច្បាប់នៅក្នុងរដ្ឋមួយចំនួនពាក់ព័ន្ធទៅនឹងការកែប្រែសេចក្តីសន្និដ្ឋានលើសម្បត្តិមរណភាពវាបានផ្ដល់សិទ្ធិដល់គ្រួសាររបស់ជនរងគ្រោះអាចប្តឹងតវ៉ាបានប្រសិនបើមានភស្តុតាងវិទ្យាសាស្ត្រថ្មីដែលផ្ទុយពីសេចក្តីសន្និដ្ឋានដំបូងរបស់គ្រូពេទ្យកសោវិច័យហើយចំពោះ Samuel Goldberg គូដណ្ដឹងរបស់នាងបើទោះបីជាគាត់មិនត្រូវបានចោទប្រកាន់ក៏ប៉ុន្តែស្រមោលនៃសំណុំរឿងនេះនៅតែតាមលោកបន្លាចគាត់ជានិច្ចមហាជននៅតែសួរសំណួរជាច្រើនដែលមិនទាន់ឲ្យមានការឆ្លើយតបឲ្យបានច្បាស់លាស់ឡើយជាពិសេសអំពីអ្វីដែលបានកើតឡើងនៅរយៈពេល45នាទីដែលគាត់បានបាត់ខ្លួនពីកាមេរ៉ាសុវត្ថិភាពហើយខ្ញុំក៏សូមបញ្ជាក់ផងដែរថាសំណុំរឿងនេះគឺនៅឆ្នាំ2025តុលាការជាន់ខ្ពស់នៃរដ្ឋ Pennsylvania បានសម្រេចទទួលយកពាក្យបណ្ដឹងរបស់គ្រួសារ Greenberg ដើម្បីពិចារណាលើការផ្លាស់ប្តូរសេចក្តីសម្រេចលើសម្បត្តិមរណភាពរបស់នាងតុលាការបានបង្កឲ្យមានការបើកជាសាធារណៈដើម្បីស្ដាប់សក្ខីកម្មពីអ្នកជំនាញកសលវិទ្យាឯករាជ្យដែលគ្រួសារ Greenberg បានជួលមកចែកក្រុមនៅកាន់សំណុំរឿងនេះបានលើកឡើងថាមានភាពមិនប្រក្រតីយ៉ាងខ្លាំងនៅក្នុងរបាយការណ៍កសលវិទ្យាដំបូងការដែលឃើញសាកសពមានស្នាមចាក់ដល់ទៅ20កន្លែងរួមទាំងនៅខាងផ្នែកខាងក្រោយទៀតនោះហើយសន្និដ្ឋានថាគឺជាអត្តឃាតគឺជាការសន្និដ្ឋានដែលផ្ទុយពីតក្កវិទ្យានិងវិទ្យាសាស្ត្រវិទ្យាសាស្ត្រយ៉ាងធ្ងន់ធ្ងរអ្វីដែលគួរចាប់អារម្មណ៍ជាងនេះទៅទៀតនោះគឺការិយាល័យអគ្គបរិញ្ញានៃរដ្ឋ Pennsylvania បានប្រកាសដកខ្លួនចេញពីសំណុំរឿងនេះដោយសារតែទំនាស់ផលប្រយោជន៍នេះគឺជាសញ្ញាណបង្ហាញថាមានមន្ត្រីជាន់ខ្ពស់ដែលធ្លាប់កាន់រឿងនេះមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងគ្រួសារគូដណ្ដឹងរបស់ Ellen ដោយសារតែការដកខ្លួននេះសំណុំរឿងនេះត្រូវបានផ្ទេរទៅឲ្យការិយាល័យបរិញ្ញានៃស្រុក Chester ដែលជាអ្នកពិនិត្យឡើងវិញដាច់ដោយឡែកនេះគឺជាអ្វីដែលគ្រួសាររបស់ Ellen ចង់បានជាទីបំផុតគឺការឲ្យអាជ្ញាធរពីតំបន់ផ្សេងដែលគ្មានជាប់ពាក់ព័ន្ធជាមួយនឹងខ្សែរយៈក្នុងក្រុង Philadelphia មកធ្វើការបើកការស៊ើបអង្កេតដោយតម្លាភាពបច្ចុប្បន្នគឺជាដំណាក់កាលដែលតុលាការប្រមូលនៅរាល់ទិន្នន័យវិទ្យាសាស្ត្រទាំងអស់ដើម្បីសម្រេចថាតើត្រូវបញ្ជាឲ្យមានការកែតម្រូវសម្បត្តិមរណភាពពីអត្តឃាតមកជាឃាតកម្មឬក៏មិនទាន់កំណត់ដែរឬទេឪពុកម្ដាយរបស់ Ellen លោក Sander និងលោកស្រី Faye Greenberg កំពុងតែតាមដានរាល់នីតិវិធីទាំងអស់របស់តុលាការពួកគេបានថ្លែងការណ៍ថានេះគឺជាពន្លឺយុត្តិធម៌ដំបូងបង្អស់បន្ទាប់ពីពួកគេត្រូវបានរស់រាននៅក្នុងភពងងឹតនិងការមើលងាយពីប្រព័ន្ធច្បាប់អស់រយៈពេលជាង1ទសវត្សរ៍ភស្តុតាងមួយចំនួនគឺតុលាការបានរកឃើញថាមានការលុបចោលនៅរបាយការណ៍ខ្លះចេញពីកុំព្យូទ័ររបស់ពេទ្យកសលវិទ្យារបាយការណ៍ដំបូងដែលសរសេរថាឃាតកម្មត្រូវបានគេរកឃើញថាត្រូវបានកែប្រែដោយប្រើសិទ្ធិ administrator ពីអ្នកផ្សេងដែលមិនមែនជាគ្រូពេទ្យម្ចាស់កិច្ចការឡើយបច្ចេកវិទ្យា AI ត្រូវបានគេយកមកប្រើប្រាស់ដើម្បីកែច្នៃរូបភាព 3D ឡើងវិញរូបភាពទាំងនោះបង្ហាញថាស្នាមចាក់នៅខាងក្រោយរបស់ Ellen មានទិសដៅមកពីខាងលើដែលមានន័យថាឃាតករមានកម្ពស់ខ្ពស់ជាងនាងហើយបានចាក់ពីក្រោយខណៈពេលដែលនាងកំពុងអោនធ្វើអ្វីមួយនៅក្នុងផ្ទះបាយអ្វីដែលគួរកាន់តែភ្ញាក់ផ្អើលទៅទៀតនោះគឺការរកឃើញថាទ្វារដែលជាប់សោពីខាងក្នុងដែលប៉ូលីសធ្លាប់ប្រើជាលេសសម្រាប់សន្និដ្ឋានថាជាការធ្វើអត្តឃាតនោះតាមពិតគឺជាប្រភេទសោដែលអាចចាក់សោបានយ៉ាងងាយនៅពីខាងក្រៅរួចទាញទ្វារបិទអ្នកជំនាញខាងសោក៏បានបង្ហាញនៅក្នុងតុលាការដែរថាការចាក់សោពីខាងក្នុងមិនមែនមានន័យថាគ្មានមនុស្សទី2នៅក្នុងបន្ទប់ឡើយក្រុមមេធាវីរបស់គ្រួសាររបស់ Greenberg បានរកឃើញសាក្សីថ្មីម្នាក់ដែលជាអ្នកជិតខាងសាក្សីរូបនេះបានរាយការណ៍ថា
ពួកគេបានលើសំឡេងឆ្លោះប្រកែកគ្នាខ្លាំងៗចេញពីបន្ទប់របស់ Ellen នៅល្ងាចនៅថ្ងៃកើតហេតុក៏ប៉ុន្តែនៅពេលនោះប៉ូលីសមិនដែលបានកត់ត្រាសម្ដីរបស់ពួកគេចូលទៅក្នុងសំណុំរឿងឡើយផតតាំងជា digital ពីទូរស័ព្ទរបស់ Samuel Goldberg កំពុងតែត្រូវបានគេពិនិត្យឡើងវិញមានសារខ្លះដែលត្រូវបានលុបចោលនាយប់នោះដែលប៉ូលីសកាលពីមុនមិនបានប្រើបច្ចេកទេសដើម្បីស្ដារយកមកវិញឡើយការស្ដារសារទាំងនេះអាចនឹងបង្ហាញពីអារម្មណ៍ឬស្ថានភាពរវាងពួកគេទាំងពីរមុនពេលដែលកើតហេតុស្នាមចាប់នៅលើរាងកាយរបស់ Ellen ដែលត្រូវបានរកឃើញកាលពីមុនឥឡូវនេះត្រូវបានអ្នកជំនាញបញ្ជាក់ថាវាគឺជាស្នាមចំពីការការពារខ្លួនស្នាមទាំងនេះកើតឡើងនៅពេលដែលមនុស្សម្នាក់ព្យាយាមលើកដៃការពារខ្លួនពីការវាយដំឬការចាក់ដែលនេះផ្ទុយស្រឡះពីសកម្មភាពរបស់មនុស្សធ្វើអត្តឃាតតុលាការក៏បានផ្ដោតសំខាន់ទៅលើកាំបិតដែលប្រើប្រាស់ផងដែរវាគឺជាកាំបិតចិត្តបន្លែដែលមានមុខមិនសូវមុតខ្លាំងនោះទេការដែលចាក់ឲ្យជ្រៅរហូតដល់ទៅ20កន្លែងត្រូវការកម្លាំងខ្លាំងបំផុតដែល Ellen មានរាងកាយតូចស្ដើងមិនងាយនឹងមានកម្លាំងក្នុងការធ្វើបែបនេះឡើយប្រសិនបើនៅក្នុងប្រមាណខែខាងមុខនេះតុលាការសម្រេចបង្គាប់ឲ្យកែប្រែសម្បត្តិបូរណភាពរបស់ Ellen ពីឃាតកម្មនោះវានឹងក្លាយទៅជាការបើកផ្លូវឲ្យប៉ូលីសចាប់ផ្ដើមការបើកការស៊ើបអង្កេតឃាតកម្មពេញលេញជាក់ជាមិនខានឪពុករបស់ Ellen បានថ្លែងការណ៍ថាគោលដៅរបស់គាត់មិនត្រឹមតែការរកឃាតករប៉ុណ្ណោះទេក៏ប៉ុន្តែគឺជាការសម្អាតកេរ្តិ៍ឈ្មោះឲ្យកូនស្រីរបស់គាត់ចង់ឲ្យពិភពលោកដឹងថា Ellen គឺជាមនុស្សស្រីដែលស្រឡាញ់ជីវិតនិងមិនដែលគិតថាចង់ធ្វើបាបខ្លួនឯងឡើយអ្នកច្បាប់មួយចំនួនក៏បានយល់ថាប្រសិនបើសំណុំរឿងនេះត្រូវបានប្តូរមកជាបទឃាតកម្មមែនវានឹងជាការកាត់ក្បាលមន្ត្រីជាច្រើនរូបនៅទីក្រុង Philadelphia ដែលធ្លាប់មានចំណែកក្នុងការបិទបាំងនៅរឿងក្តីនេះអាចជាមូលហេតុដែលធ្វើឲ្យអាជ្ញាធរក្រុងនៅតែព្យាយាមតវ៉ាប្រឆាំងទៅនឹងការដាក់ពាក្យបណ្ដឹងរបស់គ្រួសាររបស់ Greenberg រហូតដល់ពេលនេះសារក្រមចុងក្រោយនៃសវនកម្មកែប្រែសម្បត្តិកំណត់ត្រូវបានរំពឹងថានឹងធ្វើឡើងនៅពេលកណ្ដាលឆ្នាំ2021នេះដែលនឹងក្លាយទៅជាថ្ងៃដែលគ្រួសារ Greenberg ទន្ទឹងរង់ចាំអស់មួយជីវិតបើជ័យជំនះបានកើតមានឡើងវានឹងក្លាយទៅជាការបិទបញ្ចប់នៅជំពូកអត្តឃាតកុហកហើយចាប់ផ្ដើមជំពូកយុត្តិធម៌ពិតជាចុងក្រោយបន្ទោះបីយុត្តិធម៌មកយឺតដល់ទៅ14ឆ្នាំក៏វាប្រសើរជាងមិនមកតតែសោះអរគុណបងប្អូនសម្រាប់ការតាមដានសំណុំរឿងបែបអាថ៌កំបាំងនេះនៅពេលដែលមានការវិវត្តបែបណាពាក់ព័ន្ធទៅនឹងសំណុំរឿងនេះឬនីតិវិធីតុលាការបែបណាគឺខ្ញុំនឹងចេញវីដេអូបន្តទៅទៀតសូមអរគុណ